អ្នកចាត់ការអូម៉ូនីថាដឹងចំណុចខ្សោយមែនយូហើយចាំតែត្រៀមទៅជើងទី2ក្លឹបសេក្រហមមែនជេសយូណៃតេដបានយកឈ្នះទាំងប្រភពប្រផាយទៅលើក្លឹបនៅប្រទេស10គឺអូម៉ូនីនីកូសៀកាលមត្តផល3-2នេះរងចាំតែមួយសប្តាហ៍បន្ទាប់ពួកគេនឹងត្រូវជួបគ្នាជាថ្មីនៅជើងទី2នាវេលាម៉ោង 2:00 រំលងអាទិត្យឈានចូលថ្ងៃសុក្រទី14ខែតុលាឆ្នាំ2022ទូយូណាខណៈចាត់ការរបស់ក្លឹបភ្ញៀវគឺលោកនីលលេណុនបានបង្ហាញការជឿជាក់ជាមុនដោយពលពាក្យថាចាប់បានចំណុចខ្សោយរបស់ក្រុមលោករីកធែនហាក់ទៀតផងបើប្រកួតក្រៅយូណៃតេដអាចបន្តយកឈ្នះនៅពួកគេនឹងសល់ក្តីសង្ឃឹមបន្តទៀតដើម្បីឆ្លងទៅវគ្គបន្ទប់ស្វ័យប្រវត្តិតែបើអត់គឺអាចផុតផាយនៅកៅអី Playoff ងារទៅគ្រូរបស់ក្លឹបអូម៉ូនីលើកឡើងយើងទទួលបានសំណាងក្នុងការប្រកួតនេះហើយក៏មានអ្នកចាំទីដ៏ល្អគ្រប់សមមេនយូខកខានរកាសច្រើនសាស្មោះត្រង់ទៅខ្ញុំអត់រំពឹងយើងអាចរកបាន2គ្រាប់ទល់ពួកគេទេលោកបន្តវានឹងខ្លាយជាប្រកួតមួយផ្សេងទៀតនៅ Old Trafford ព្រោះយើងហាក់កាន់តែគៀកនឹងពួកគេក៏ដឹងពីចំណុចខ្សោយពួកគេហើយដែរយើងនឹងផ្ដល់គ្រប់យ៉ាងនៅប្រកួតខាងមុខរំលឹកថាយមិញខាងយូណៃតេដរកគ្រាប់បាល់ដល់កីឡាករបំរុង Marcus Rashford 2គ្រាប់និង Anthony Martial កណៈ Cristiano Ronaldo បានត្រឹមអាស៊ីស1លេងសើចមិនបានបៃតលីត្រឹមវ័យ22ឆ្នាំសោះ Haaland សល់លុយខ្ទង់ Lindelof ទៅហើយនៅពេលដែលក្លឹប Michael Manchester City ចោះតលែខាលើ Erling Haaland ប្រចាំបិទប្រកាសជាដឹងច្បាស់ហើយថាម្ចាស់ជើងឯក Premier League រដូវកាលមុនមួយនេះកំពុងទទួលបានខ្សែបញ្ញត្តិកម្ពុជាម្នាក់នៅអឺរ៉ុបនាពេលបច្ចុប្បន្នហើយជាការពិតណាស់ត្រឹមការបង្ហាញខ្លួន12ប្រកួតខ្សែបញ្ញត្តិកម្ពុជាខ្ពស់មានដាងខាងលើរកបានដល់ទៅ19គ្រាប់ក្នុងក្រុមលោក Pep Guardiola សម្រាប់ភារកិច្ចរំទើរបស់ Haaland ក៏បានកាត់ឡើងជាកំហុកហើយទឹកលុយចូលធនាគាររបស់គេក៏កាត់ឡើងទៅតាមនឹងផងដែរចេះស្ដាយបើតាមកាសែត Goal បានឲ្យដឹងថាទ្រព្យសម្បត្តិសុទ្ធរបស់អតីតខ្សែប្រយុទ្ធ Borussia Dortmund បច្ចុប្បន្នមាន9លានផោនឬប្រមាណ12លានឡាំអាមេរិករំលឹកការពីគាត់ចាប់ផ្ដើមអាជីពរបស់គាត់កីឡាករជាតិនៅវ័យរុកនេះត្រូវបានគេរាយការណ៍ថារកបានត្រឹមតែ60ផោនឬប្រមាណ67ដុល្លារក្នុងមួយសប្ដាហ៍ប្រាក់ឈ្នួលទាំងនោះបានកើនឡើងដល់20000ផោនឬប្រមាណ22,000 ដុល្លារក្នុងមួយសប្តាហ៍នៅពេលដែលគាត់បានចូលរួមជាមួយក្លឹបអូបេសាលស្បឹកក្នុងតម្លៃ 7.2 លានផោនក្នុងឆ្នាំ2019មិនយូរប៉ុន្មានគាត់ក៏បានធ្វើដំណើរផ្លាស់មកកាន់ទឹកដី Signal Iduna Park ក្នុងតម្លៃខ្លួន 18 លានផោនហើយទទួលបានប្រាក់ពលកម្ម 132,000 ផោនឬប្រមាណ 150,000 ដុល្លារក្នុងមួយសប្តាហ៍នៅដតម៉ាន់បន្ទាប់ពីការសម្ញ្ជោទីបាន86គ្រាប់ក្នុងការបង្ហាញខ្លួន89ប្រកួតបានធ្វើក្លឹបកំពូលនៅអឺរ៉ុបចាប់អារម្មណ៍លើគាត់ជាខ្លាំងហើយចុងក្រោយ Man City បានតែយកបេះដូង Haaland ដែលខ្សែប្រយុទ្ធរូបនេះបានផ្លាស់មកកាន់កិលាឋានអ៊ីទីហេតពីដតម៉ាន់រដូវក្តៅក្នុងតម្លៃ54លានផោនក្នុងកិច្ចសន្យារយៈពេល5ឆ្នាំគូបញ្ជាក់ផងដែរថានៅ Manchester City បច្ចុប្បន្ន Haaland ទទួលបាន 375,000 ផោនឬប្រមាណ41លានដុល្លារអាមេរិកក្នុងមួយសប្តាហ៍ដែលស្ថិតក្នុងកម្រិតដូចគ្នាទៅនឹងខ្សែបម្រើ Kevin De Bruyne ស្កលថារ៉ូដូត្រូវតែជាប់ចំនួនដំបងដដាលតែយូណៃតេដគួរដកពីរូបនេះវិញពេលប៉ះអេវើតនអស់ពីការប្រកួតនៅយូរ៉ូប៉ាលីកដែលយកឈ្នះ 3-2 ទៅលើអូម៉ូនីនីកូសៀកាលពីយប់មិញងាកទៅប្រកួតបន្ទាប់គឺនៅព្រីមៀរលីកដែលក្លឹបភ្ញៀវមែនជាយូណៃតេដត្រូវតែចូលជួបក្លឹបម្ចាស់ដីអេវើតនវិញម្ដងនាវេលាម៉ោង 1:00 នាទីទៀបភ្លឺឈានចូលព្រឹកថ្ងៃច័ន្ទទី10ខែតុលាខាងមុខយ៉ាងណាបើទោះបីគ្រីស្ទៀណូរ៉ូដូមិនអាចរកបានក្របបាននៅប្រកួតយប់មិញក៏ដូចជាងចាស់លោកផូស្កូនៅតែយល់ឃើញថាអេរិក
Ten Hag គួរតែបន្តដាក់ CR7 ឲ្យជាប់ចម្រុះដំបូងអ្នកដំបងដដាលជាពិសេសប្រកបគុណនៅទឹកដី Godison Park ខាងមុខតែម្ដងហើយគួរដកស្លាបសងខាងនៅបំពេញដោយកីឡាករបំរុងដោយគ្រូអនុវត្តជាមួយមានន័យថាដក Jadon Sancho និង Anthony រួចបំពេញ Anthony Martial និង Marcus Rashford ទៅកាន់ស្លាបប្រយុទ្ធឆ្វេងស្ដាំហើយបន្តដាក់កីឡាករប៉ូទុយហ្គាល់ឲ្យលេងប្រយុទ្ធកណ្ដាលលោក Scholes និយាយខ្ញុំគិតថាអាចទៅរួចថ្ងៃអាទិត្យខាងមុខនេះការដែលលេងប្រព័ន្ធប្រយុទ្ធទាំង3ដោយបញ្ចប់តង់យុមិញខ្ញុំចាប់អារម្មណ៍ពេលបដោចូលពីរុក Rashford និង Martial គឺបានធ្វើឲ្យប្រកួតទាំងមូលល្អឡើងវិញរួមទាំងជួយទម្រង់លេង Cristiano ផងដែរលោកបន្តខ្ញុំគិតថាស្លាប់សងខាង Jadon Sancho និង Anthony ដឹងកន្លងមកមានការរករបាលតែគួរមើល Martial និង Rashford ដែលគ្រោះថ្នាក់ជាងជារួមទៅប្រព័ន្ធការគៀននិងពិបាកក្នុងការទប់ទល់មិនខាន់រួចនៅប្រកួតខាងមុខបានទទួលបានឱកាសជឿថា Cristiano និងរកបានគ្រាប់បាល់មិនខានឡើយមេស៊ីបង្ហាញពីការប្រកួត World Cup ចុងក្រោយរបស់ខ្លួនសម្រាប់អាសង់ទីនតារាឆ្នាំអាសង់ទីន Lionel Messi បានបង្ហាញថា FIFA World Cup 2022នៅកាតាជាវេលាចុងក្រោយរបស់គេក្នុងការចូលរួមប្រកួតនៅ World Cup ខ្សែប្រយុទ្ធរបស់ Paris Saint-Germain រូបនេះមានបំណងចង់ជួយប្រទេសខ្លួនឈ្នះពានបាតុភពលោកជាលើកដំបូងបន្ទាប់ពីបានរួមចំណែកឲ្យពួកគេលើកពានកូប៉ាអាមេរិកាកាលពីឆ្នាំមុនកីឡាករវ័យ35ឆ្នាំរូបនេះនិយាយថាគេនឹងមិនមានវត្តមាននៅក្នុងព្រឹត្តិការណ៍ World Cup ទីនោះទេក្រោយចូលរួមនៅព្រឹត្តិការណ៍តាដែលនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែវិច្ឆិកាខាងមុខនេះគេបាននិយាយប្រាប់ Star Plus ថាប្រកាសណាស់នេះជាការប្រកួត World Cup ចុងក្រោយរបស់ខ្ញុំខ្ញុំមិនដឹងថាយើងជាក្រុមដែលមានប្រៀបឬយ៉ាងណាទេប៉ុន្តែអាសង់ទីនខ្លួនឯងតែងតែជាបេក្ខភាពដោយសារតែប្រសាសន៍របស់ពួកយើងព្រោះវាមានន័យសម្រាប់យើងហើយនឹងរបៀបដែលយើងឆ្លងផុតពីវគ្គជម្រុះយើងមិនមែនជាក្រុមដែលមានប្រៀបនោះទេខ្ញុំគិតថាមានក្រុមផ្សេងដែលនៅលើយើងនាពេលនេះប៉ុន្តែយើងនៅក្បែរក្រុមដែលមានសង្ឃឹមឈ្នះក្រុមដែលមានប្រៀបមិនតែងតែឈ្នះរហូតនោះទេខេនហេកថាកូនក្រុមម្នាក់នេះខំខ្លាំងណាស់ពេលអត់បានចូលលេងទៅនឹង Man City លោក Eric Ten Hag បាននិយាយថាកូនក្រុម Cristiano Ronaldo ពិតជាខំសម្បាណាស់ពេលមិនបានចូលលេងក្នុងការប្រកួតទៅនឹង Manchester City កាលពីថ្ងៃទី2ខែតុលាកន្លងទៅ Ronaldo បានត្រូវបង្គោលឲ្យបំរុងពេញមួយប្រកួតតែម្ដងគណៈ Manchester United លេងចាញ់ Manchester City 6-3ដែលលោក Ten Hag បានផ្ដល់ head pot ថាលោកមិនដាក់ឲ្យគេចូលលេងដោយសារមានការគោរពចំពោះគេក្នុងនោះក៏មានពាក្យចាំអារម្មណ៍ដែរថា Manchester United ត្រៀមនឹងបើកផ្លូវឲ្យម្ចាស់ពីម្លង់ដោ5សម័យរំនេះចាក់ចេញនៅខែមករាខាងមុខដូច្នេះលោក Ten Hag បាននិយាយពីស្ថានភាពរបស់ Ronaldo ថាគេមិនសប្បាយចិត្តទេដែលគេមិនបានលេងកាលពីថ្ងៃអាទិត្យកុំគិតខុសមកលើខ្ញុំឯងសោះតែគេសប្បាយចិត្តកំឡុងពេលហ្វឹកហាត់ប៉ុណ្ណាគេចង់ចូលលេងហើយគេខឹងសម្បើមណាស់ពេលគេមិនបានលេងលោថាមេតឆេសប្រាប់សតគិតឲ្យដាក់កីឡាករម្នាក់នេះលេងគ្រប់ប្រកួតនៅ World Cup អតីតកីឡាករបាតុឆ្នាំអាល្លឺម៉ង់លោកលោថាមេតឆេសបានទទួលឯកគ្រូបង្គោលក្រុមជំនួយចិត្តអង់គ្លេសលោករ៉េសតគិតដាក់ឲ្យខ្សែបម្រើជុតប៊ឺលីងហែមលេងគ្រប់ការប្រកួតនៅ World Cup ក្នុងប្រទេសកាតាក្រុមតកំណាច់អង់គ្លេសលេងពិសេសបានល្អនោះទេមុនការប្រកួតបាតុពិភពលោកឈានចូលមកដល់ដែលបានទទួលបានជាជំនះសម្បីម្ដងក្នុង6ប្រកួតចុងក្រោយមិនទាន់មានភាពប្រកបរជានោះទេចំពោះចំនួនអ្នកដំបងរបស់ក្រុមអង់គ្លេសដែលលោក Southgate អាចនឹងផ្ដល់ទំនុកចិត្តដល់កីឡាករដែលចូលរួម World Cup 2018និង Euro 2020កាលពីឆ្នាំមុនទូយ៉ាងណាក្ដីតារាឆ្នាំជូត Bellingham របស់ Borussia Dortmund បានព្យាយាមសម្របទៅនឹងក្រុមនេះហើយមានឱកាសលេងក្នុងជម្រើសជាតិអង់គ្លេសបីប្រកួតគណៈអតីតកីឡាករឆ្នាំរបស់បាយែនមូនិចនិងជម្រើសជាតិអាល្លឺម៉ង់លោក Metzger ថាគេគួរតែលេងគ្រប់ប្រកួតនៅក្នុងពានរង្វាន់ដែលធ្វើឡើងនៅវិឆ័ត្របពាលោក Metzger បាននិយាយថាគេជាកីឡាករម្នាក់អ្នកគាំទ្របាល់ទាត់អង់គ្លេសពេញចិត្តជាខ្លាំងជាមួយនឹងស្មារតីរបស់គេគេមិនត្រូវការចាត់ទុកដូចកីឡាករក្មេងដែលសង្ឃឹមលេងបាន2ទៅ3នាទីនោះទេគេគឺជាកីឡាករដែលគួរតែជាប់ចម្រុះដំបងគ្រប់ប្រកួតគេបានខ្លាចជាផ្នែកដ៏សំខាន់របស់ក្រុមជំនួយជាតិហើយនៅក្នុងការយកឃើញរបស់ខ្ញុំគេមានសក្តានុពលខ្លាចជាម្នាក់ក្នុងចំណោមខ្សែបម្រើអង់គ្លេស
Fabrizio Romano ថា Real Madrid ចិត្តនឹងបន្តកុងត្រាថ្មីថែម2ឆ្នាំតារាឆ្នាំខ្លួនម្នាក់នេះអ្នកកាសែត Fabrizio Romano បានបង្ហាប់ថាក្លឹប Real Madrid ចិត្តនឹងបន្តកុងត្រាថ្មីចំនួន2ឆ្នាំជូនដល់ខ្សែបញ្ញត្តិ Karim Benzema ហើយ Benzema នឹងចុះកុងត្រាថ្មីជាមួយ Real Madrid រហូតដល់ឆ្នាំ2024ខណៈដែលនៅឆ្នាំនេះគេរំពឹងទុកថាកីឡាករជាតិបារាំងរូបនេះនឹងក្លាយជាម្ចាស់ Premier League ផងដែរកាលពីរដូវកាលមុន Benzema រកបានដល់ទៅ44គ្រាប់និងបញ្ជូនបាល់15គ្រាប់ក្នុងការបង្ហាញខ្លួន46ប្រកួតនៅរដូវកាលមុនចំណែករដូវកាលនេះគេរកបាន4គ្រាប់និងបញ្ជូនបាល់1គ្រាប់ក្នុងការបង្ហាញខ្លួន8ប្រកួតហើយហេតុសាសាកីឡាករ3រូបនេះក្រោយមែនយូឈ្នះអូម៉ូនីទាំងលំបាកអ្នកចាត់ការរបស់ Manchester United លោក Erik ten Hag បាននិយាយលើកសាសាកីឡាករបំរងផ្នោចូលដែលបានជួយឲ្យក្រុមរបស់លោកទទួលជាជំនះទៅលើអូម៉ូនី Nicosia 3-2លោក ten Hag បានផ្លាប់ដោកីឡាករនៅពេលដែលក្រុមម្ចាស់ផ្ទះអូម៉ូនីនាំមុខមួយគ្រាប់រួចទៅហើយខ្សែបញ្ញត្តិ Marcus Rashford រកគ្រាប់បាល់បាន2គ្រាប់គណៈមិត្តរួមក្រុមរបស់គេ Anthony Martial ក៏រកបាន1គ្រាប់ផងដែរអ្នកចាត់ការរូបនេះបាននិយាយថាខ្ញុំគិតថាកីឡាករបដោចូលពិតជាបានបង្ហាញអធិបុលនាថ្ងៃនេះហើយវាពិតជាល្អណាស់វាធ្វើឲ្យក្រុមយើងកាន់តែខ្លាំងឡើងខ្ញុំគិតថាលូកសនិងម៉ាកុសពិតជាជួយក្រុមបានច្រើនណាស់ប៉ុន្តែអេនធូនីម៉ាសាល់ក៏ធ្វើបានល្អដែរជាពិសេសនៅពេលប្រឈមស្ថានភាព2-1មេធំពេរេសចុះឈ្មោះអតីតតារាឆ្នាំរៀលម៉ាឌ្រីតមកជំនួសដំណែងអិនសេឡូទីនៅពេលគាត់ចាក់ចែកយោងតាមសេចក្តីរីកាចុងក្រោយមួយបានបង្ហាញដឹងថាប្រធានក្លឹបរៀលម៉ាឌ្រីតលោក Florentino Perez បានកំណត់គោលដៅក្នុងចិត្តរបស់គាត់រួចស្រេចហើយចំពោះអ្នកណាដែលគាត់ចង់ឲ្យមកដឹកនាំក្រុមជំនួសអ្នកចាកបច្ចុប្បន្នលោកអឡូសេឡូទីបើសិនគាត់ត្រូវចាក់ចែកជាការពិតណាស់លោកអិនសេឡូទីបានវិលត្រឡប់មកកាន់ទឹកដីបន្ទាបូសាជាថ្មីម្ដងទៀតកាលពីរដូវកដៅមុនគណៈគាត់បានដឹកនាំក្រុមឲ្យឈ្នះពានរង្វាន់ La Liga Champions League ក៏ដូចជាពីរំបស់ Super Cup នៅអំឡុងរដូវកាលដំបូងរបស់គាត់ផងដែរហើយយ៉ាងណាមិញបើទោះបីជារដូវកាលនេះក្រុមវង្វង់សញ្ជាតិអ៊ីតាលីនៅតែបន្តធ្វើបានល្អដែលបានដឹកនាំក្រុមឈ្នះ9ប្រកួតក្នុងចំណោម10ប្រកួតចុងក្រោយក៏ដោយតែមានរបាយការណ៍មកថាគាត់នឹងអាចបញ្ចប់អាជីពជាក្រុមវង្វង់របស់ខ្លួននៅពេលកុងត្រារបស់គាត់ជាមួយក្លឹបត្រូវអស់សិទ្ធិភាពក្នុងរយៈពេល2ឆ្នាំទៀតជំវិញស្ថានភាពបែបនេះបើយោងតាមរបាយការណ៍ពី Media Food បានបង្ហាញថាលោកប៉េរេសបានដាក់គោលដៅរួចស្រេចហើយដែលគាត់ចង់បានដឹកកីឡាកររបស់រៀលម៉ាឌ្រីតម្នាក់ក្នុងចំណោមរ៉ាអូលនិងសាប៊ីអឡុនសូដើម្បីមកចំនួនដំណែងនេះវិញព្រោះធ្លាប់មើលឃើញស៊ីដានទទួលបានភាពជោគជ័យរួចមកហើយក្នុងទូនាទីនេះម៉ូយជឿថាក្រុមរបស់គាត់ត្រឡប់មកវិញហើយក្រោយឈ្នះអាន់ដេឡិចលោក David Moyes អ្នកចាត់ការទូទៅរបស់ក្រុម West Ham United ជឿថាក្រុមរបស់លោកកំពុងបង្ហាញសញ្ញានៃការវិលទៅរកភាពល្អប្រសើរឡើងវិញបន្ទាប់ពីទទួលបានជ័យជម្នះ 1-0 ក្នុងការប្រកួតនៃពានរង្វាន់ Europa Conference League នៅលើទឹកដីរបស់ក្រុម Anderlecht នៅប្រទេស Belgium កីឡាករ Gianluca Scamacca ដែលបដូរចូលពីក្រុមបំរុងបានរកគ្រាប់បាល់ជ័យជម្នះនៅនាទីទី79និងធ្វើឲ្យពួកគេស្ថិតនៅក្នុងកំពូលតារាងនៃ Pool B ដោយឈ្នះទាំង3ប្រកួតក្រុមរបស់លោក Moyes ដែលស្ទើរតែបញ្ចប់ក្នុងចំណាត់ថ្នាក់កំពូលទាំង6របស់ Premier League ការពីរដូវកាលមុនបានទទួលជ័យជម្នះកាលពីថ្ងៃសៅរ៍លើក្រុម Wolves អ្នកចាត់ការសញ្ជាតិ Scotland បាននិយាយនៅលើគេហទំព័រផ្លូវការរបស់ក្លឹបថាយើងចង់ព្យាយាមនៅបន្តទៅមុខទៀតខ្ញុំគិតថាកីឡាករចាប់ផ្ដើមបង្ហាញសញ្ញានៃការត្រឡប់មករកទម្រង់លេងល្អវិញហើយយើងចាប់ផ្ដើមពីមួយគ្រាប់ឬពីរគ្រាប់ខ្ញុំគិតថាយើងគួរតែរកគ្រាប់បាល់បានច្រើនជាងនេះប៉ុន្តែ clean sheet និងជ័យជម្នះគឺសំខាន់ជាង West Ham បានឈ្នះ2ដងស្មើម្ដងនិងចាញ់5ដងនៅដើមរដូវកាល2022-2023នៃក្របខ័ណ្ឌ Premier Leagueក៏ដូចនឹងលើកសរសើរថាជំរិតចិត្តអង់គ្លេសម្នាក់នេះល្អជាងឈរ៉ាត់ឡាំផាតឬសំបីស្កលទៀត
លោករីយ៉ូហ្វរីណានបានកសរសើរខ្សែបម្រើជូតប៊ឺលីងហែមនៃក្រុមបូរីសដតម៉ន់ថាគេល្អជាងស្តេវិនជារ៉ាត់ហ្វ្រេងឡាំផាត់ឬសំបីផុលស្កូលក្នុងអាយុប៉ុណ្ណេះទៅទៀតប៊ឺលីងហែមកំពុងខ្លាចតារាឆ្នើមវ័យក្មេងដែលលេចធ្លោទាំងនៅក្រុមនិងនៅជម្រើសជាតិនៅរដូវកាលថ្មីនេះគេរកបាន4គ្រាប់និងបញ្ជូនបាល់2គ្រាប់ក្នុងការបង្ហាញខ្លួន14ប្រកួតនិងបានខ្លាចជាកីឡាករវ័យក្មេងលំដាប់ទី2ដែលបានសម្បញ្ចូលទីក្នុងការប្រកួត Champions League 3ជាប់ៗគ្នាបន្ទាប់ពី Erling Haaland ដូច្នេះហើយទើបលោកហ្វ្រីណានបានសរសើរគេថាអ្វីដែលគេកំពុងធ្វើនៅក្នុងដំណែងនេះនៅយុបណេះគឺពួកយើងមិនដែលបានឃើញសោះគេជាកីឡាករល្បីបំផុតជាងចំនួនមុនទៅទៀតដូចជា Lampard, Gerrard, Scholes, Vieira និង Roy Keane ដែលពួកគេមិនបានធ្វើបែបនេះឡើយគេនៅត្រូវធ្វើបន្តទៀតនិងបង្ហាញគ្រប់គ្នានេះរយៈពេលដ៏យូរតទៅទៀតប៉ុន្តែពួកគេមិនអាចធ្វើដូច Bellingham នៅអាយុប៉ុណ្ណេះនោះទេ Walker របស់ Manchester City ត្រូវអបតមានច្រើនសប្តាហ៍ដោយសាររបួសពោះក្រុមវ៉ាក្លាប់មីឃែល Manchester City លោកបេកដីឡាបានលើកឡើងថាកីឡាករ Kai Walker មានបញ្ហារបួសពោះដែលនឹងធ្វើឲ្យរុកលោកត្រូវអបតមានពីការប្រកួត2ទៅ3សប្តាហ៍បណ្ដាលឲ្យមានការសង្ស័យចំពោះការបង្ហាញកាយសម្បទារបស់ខ្សែការពារអង់គ្លេសរូបនេះសម្រាប់ការប្រកួតនៅព្រឹត្តិការណ៍ World Cup ផងដែរនេះបញ្ជាក់តាមសារព័ត៌មាន CNA ចេញផ្សាយនៅថ្ងៃទី7ខែតុលាឆ្នាំ2022 Walker បានខកខានការប្រកួត Champions League របស់ City ក្នុងលទ្ធផលឈ្នះ 5-0 ទៅលើក្រុមភ្ញៀវFC Copenhagen កាលពីថ្ងៃពុធបន្ទាប់ពីត្រូវបានដូចចេញនៅតង់ទី1ក្នុងការប្រកួតរបស់ City ឈ្នះ 6-3 លើក្រុម Manchester United ក្នុង League Premier League កាលពីត្រីថ្ងៃអាទិត្យកីឡាកររូបនេះបច្ចុប្បន្នកំពុងប្រជែងជាមួយនឹងពេលវេលាដើម្បីអាចត្រៀមខ្លួនរួចរាល់សម្រាប់ការចាប់ផ្ដើមសម្រាប់ប្រទេសរបស់លោកនៅក្នុងការប្រកួតបាល់ឆាក World Cup របស់ពួកគេប៉ះការ៉មអ៊ីរ៉ង់នៅថ្ងៃទី21ខែវិច្ឆិកាខាងមុខខ្ញុំដឹងថាវាសំខាន់ប៉ុណ្ណាដែលប្រតិការ World Cup សម្រាប់កីឡាករម្នាក់ៗនេះបើតាមសម្ដីលោកដីឡាបានលើកឡើងខ្ញុំមិនដឹងថាតើនឹងអាចទៅរួចឬអត់នោះទេសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា